អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបាទមកយូលីនសោម៉ាពេញក្រុមមុំស្អាតប្លែកតែងខ្លួនបែបនេះកាន់តែមើលមិនចង់ស្គាល់អតីតបេក្ខភាពនៅក្នុងការប្រឡងកម្មវិធីលំដាប់ថ្នាក់អន្តរជាតិ មកទល់នឹងពេលនេះឃើញថាតារាចម្រៀងវ័យក្មេងរូបនេះតែងមានមុខឡើងច្រៀងនៅក្នុងកម្មវិធីតូចធំជាច្រើនហើយថែមទាំងទទួលបានការគាំទ្រតាមរយៈទស្សនិកជននិងអ្នកលេងបណ្ដាញសង្គមជាច្រើនផងដែរទាំងនេះក៏ដោយសារតែតារាស្រីវ័យក្មេងរូបនេះមានទេពកោសល្យខ្ពស់ក្នុងការបកស្រាយនៅបទចម្រៀងបានគ្រប់ប្រភេទ មិនថាបទសម័យឬបទបែបមរតកដើមនោះទេគឺក្មេងស្រីរូបនេះតែងធ្វើបានយ៉ាងល្អបើទោះបីជាខ្លួនមានវ័យ ក្មេងខ្ចីក៏ពិតមែនក្រៅពីទឹកដមសម្លេងស្រទន់អន្តងអារម្មណ៍អ្នកស្ដាំតាមអត្តន័យនៃបទចម្រៀងហើយនោះបច្ចុប្បន្នលីនសូម៉ាក៏បានវិវត្តរាងកាយពេញក្រមុំស្ដូងរីឯរូបសម្រស់ក៏ស្រស់ស្អាតជាលំដាប់ផងដែរពលទាំងទម្រង់មុខពលសម្បុរស្បែកនិងការតុបតែងខ្លួនគឺកាន់តែលយឆាយ តេទៀងគួចយកការស្រឡាញ់និងការសរសើរភ្លុកទឹកភ្លុកដីពីមហាជនគ្រប់វ័យផងដែរដោយតាមរយៈរូបភាពប៉ុន្មានសន្លឹកនេះលីនសូម៉ាពិតជាស្រស់ស្អាតកាលីបតនសម័យតែម្ដងចាបាត់មុខមូរយ៉ាលីនសូម៉ាពេញក្រមុំស្ដូងយើងឃើញថាការតុបតែងខ្លួនក៏ដូចជារូបរាងរបស់នាងពិតជាស្រស់ស្អាតមើលមិនចង់ស្គាល់ ដោយកាលពីប្រឡងចម្រៀងនៅទូរទស្សន៍ហងមាសនោះសោម៉ាពិតជានៅក្មេងមែនទែនរំលងប៉ុន្មានឆ្នាំប៉ុណ្ណោះបែរជាសោម៉ាក្រមុំស្ដូងចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា